បាទសូមជម្រាបសួរនឹងជួបគ្នាម្ដងទៀតហើយមកកាន់ Channel BK Media បាទថ្ងៃផងដែរខ្ញុំចង់បកស្រាយនៅចម្ងល់បងប្អូនមួយចំនួនដែលគាត់សួរថាហេតុអីបានជារយន្តហ្វឺរបស់គាត់ចាក់សោមិនជាប់បាទអញ្ចឹងករណីដែលចាក់សោមិនជាប់ហ្នឹងគឺមានពីរករណីទី1គាត់បានបច្ចេករយន្តហ្វឺនេះហើយគាត់ភ្លេចជាមួយនឹងការបញ្លត់ម៉ាស៊ីនហើយគាត់ចុចទៅសោនេះទៅគាត់គិតថាវាបានចាក់សោហើយបាទអញ្ចឹងវាមិនអាចចាក់សោទេបើសិនជាវាចាក់សោបានសុខភាពគឺភ្លើងសងខាងមុខក្រោយហ្នឹងគឺវានឹងលោតដែលយើងដឹងពណ៌លឿងមានថាសោយើងចាក់ចប់ហើយបាទអញ្ចឹងចំណុចទី1ចំណុចទី2គឺយើងបានបលត់ម៉ាស៊ីនឡានផងដែរប៉ុន្តែបងប្អូនបិទទ្វារនេះគឺមិនជាប់អញ្ចឹងនៅពេលដែលបងប្អូនបិទទ្វារនេះមិនចិត្តល្អបើពេលដែលបងប្អូនចុចហ្នឹងទៅបងប្អូនអត់ចាប់អារម្មណ៍ជាមួយនឹងសម្លេងរោទឺបើគេហ្នឹងគឺបងប្អូនគិតថាទ្វារបងប្អូនជាប់ហើយដែរបងប្អូនចាប់អារម្មណ៍ជាមួយនឹងភ្លើងញាក់ពណ៌លឿងសងខាងមុខក្រោយរបស់គេនេះដែលលោតទេបាទអញ្ចឹងបើសិនជាភ្លើងសងខាងមុខក្រោយលោតពណ៌លឿងនេះបានន័យថាសោបងប្អូនចាក់បានសុវត្ថិភាពហើយបានន័យថាបើសិនជាវាអត់លោតពណ៌ទេគឺចាក់មិនជាប់ទេឥឡូវខ្ញុំសូមធ្វើការតេស្តទាំងអស់គ្នាឥឡូវរយន្តហ្វ្រូនេះបាទកំពុងតែបញ្ឆេះបាទខ្ញុំសូមចេញមកក្រៅបាទនៅពេលដែលខ្ញុំចេញមកក្រៅចឹងខ្ញុំសូមធ្វើការចាក់ចុចបញ្ជាវាបាទនេះលោតទៅលោតទេគឺវាអត់ជាប់ទេបាទយើងអាចបើកបានអញ្ចឹងគាត់អាចចេញក្រៅទៅគេអាចបើកលួចយកអីវ៉ាន់គាត់បានអញ្ចឹងចំណុចទី1ចំណុចទី2នៅពេលដែលបងប្អូនបានបលត់ម៉ាស៊ីនលុតផងដែរបាទមានន័យថាឡានបងប្អូនលុតផងដែរប៉ុន្តែអ្នកទ្វារខាងណាមួយតែបងប្អូនអាចបិទបញ្ចិត្តល្អនោះគឺពេលដែលថតថាខ្ញុំទ្វារខាងនេះចាស់ខ្ញុំបិទបញ្ចិត្តល្អចោលបាទទ្វារប៉ុណ្ណេះបិទចិត្តល្អឲ្យគាត់ចាប់អារម្មណ៍ជាមួយនឹងកន្លែងសញ្ញាភ្លើងចុចរបស់គាត់ទេអញ្ចឹងគាត់ក៏ចុចទៅគាត់អត់ចាប់អារម្មណ៍ជាមួយនឹងសម្លេងទឺនេះទេគាត់អាចចេញទៅបាត់ទៅបាទគាត់ថាទ្វាររបស់គាត់ចុចជាប់ហើយបាទអញ្ចឹងក៏ជាករណីមួយដែលយើងត្រូវតែចំណាំដែរឬក៏កន្លែងខ្លះនោះគឺសម្លេងរំខានយើងអត់ឮសម្លេងទេបាទយើងចេញក្រៅបាត់ទ្វារយើងគឺនៅបើកបានធម្មតាបាទអញ្ចឹងបើសិនជាចាក់សោសុវត្ថិភាពនោះគឺបងប្អូននៅពេលដែលបងប្អូនចុចតែលេភ្លឺនេះមកវានឹងលោតឮសម្លេងទឺទៅនឹងមានភ្លើងសងខាងមុខក្រោយនោះឮសម្លេងទឺបាទជាមួយនឹងភ្លើងពណ៌លឿងលោតមកនៅន័យថាទ្វារហ្នឹងគឺបានចាក់ដោយសុវត្ថិភាពបាទសុវត្ថិភាពបាទអញ្ចឹងខ្ញុំសូមធ្វើការចុចបញ្ជាភាសាទៀតនៅពេលដែលសោចាក់សុវត្ថិភាពនោះគឺវាធ្វើការលោតភ្លើងនេះបាទលោតភ្លើងនេះសងខាងមុខក្រោយបាទនឹងឃើញលោតភ្លើងនេះមានន័យថាសោបងប្អូនគឺចាក់បានសុវត្ថិភាពបាទអញ្ចឹងងាយជាមួយនឹងការចំណាំទេកុំឲ្យបងប្អូនចេះតែច្រឡំចេះតែភ្លេចអីចឹងបាទអ្នកខ្លះទៀតគាត់គិតថាសោរបស់គាត់ចាក់ជាប់ហើយគាត់មិនបារម្ភទេបានន័យថាគាត់ចុចទៅតែគាត់អត់ចាប់អារម្មណ៍ជាមួយនឹងភ្លើងលោតពណ៌លឿងសងខាងមុខក្រោយរបស់គាត់ហ្នឹងទេបាទបើសិនជាលោតភ្លើងហ្នឹងបានន័យថាបងប្អូនបានចាក់សោសុវត្ថិភាពបានល្អបើសិនអត់លោតទេបានន័យថាសោនោះអត់ឡុកទេបាទអញ្ចឹងងាយជាមួយការចំណាំទេបាទអញ្ចឹងការបង្ហាញរបស់ខ្ញុំខ្លីៗមានតែប៉ុណ្ណឹងបើមានចំណុចណាលើសលួសខ្វះខាតសូមខន្តីឲ្យទស្សនា BK Media ផងហើយសូមជួយ Subscribe នៅ Channel BK Media ផងដើម្បីទទួលបានវីដេអូថ្មីបន្តទៀតនិងជួយ Share វីដេអូនេះបន្តសម្រាប់បងប្អូនណាដែលគាត់មិនទាន់យល់អំពីរបៀបចាក់សោយន្តហ្វ្រូគាត់បានយល់ផងហើយជាចុងក្រោយសូមជម្រាបលាបងប្អូននិងសូមជូនពរបងប្អូនសុខភាពល្អទាំងអស់គ្នាអរគុណសូមជម្រាបលា